ងមួយមេយ៉ាងធំធ្វើឲ្យលិចលង់តាមដងផ្លូវនានាក្នុងរាជធានីភ្នំពេញនៅយប់ថ្ងៃទី8ខែសីហាឆ្នាំ2024មានភ្លៀងធ្លាក់មួយមេយ៉ាងធំបណ្ដាលឲ្យតំបន់មួយចំនួនផ្លូវនិងផ្ទះប្រជាពលរដ្ឋត្រូវបានជន់លិចដូចជានៅតំបន់វត្តមហាមន្ត្រីនៅជិតព្រះបរមរាជវាំងទួលសង្កែនិងនៅបឹងសាឡាងផ្សារកណ្ដាលផ្សារដើមគោផ្សារឌីម៉ិចផ្សារឈូកមាសផ្សារឃ្លាំងរំសេវផ្លូវកម្ពុជាក្រោមផ្លូវហាណូយជាដើមចំណែកនៅតំបន់មួយចំនួនផ្សេងទៀតមានខ្យល់កន្ត្រាក់បោកបក់បណ្ដាឲ្យមានការបាក់រលំដើមឈើនិងបាក់បង្គោលភ្លើងសង្កត់លើរថយន្តផងដែរតែពុំមានបង្កគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សឡើយបន្ទាប់ពីភ្លៀងរាំងអាយដាមខុនស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានដឹកនាំកម្លាំងចុះមកជួយកាយសម្រាមចេញពីមាត់លូនិងយករថយន្តមកជាច្រាំងគ្រឿងដើម្បីមកសម្អាតតាមដងផ្លូវនានានិងលូដើម្បីបង្ហូរទឹកមិនឲ្យមានការលិចលង់តាមដងផ្លូវនិងផ្ទះប្រជាពលរដ្ឋផងដែរដោយការយកចិត្តទុកដាក់អំពីសុខទុក្ខរបស់ប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញឯកឧត្តមអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានខិតខំយកចិត្តទុកដាក់អំពីសុខទុក្ខប្រជាពលរដ្ឋដោយបានដឹកនាំកម្លាំងជួយកាយសម្រាមដែលបង្កឲ្យកកស្ទះតាមមាត់លូធ្វើឲ្យស្ទះទឹកនាំឲ្យមានការលិចជំនន់ទឹកភ្លៀងជាមួយគ្នានោះឯកឧត្តមក៏បានសំណូមពរដល់ប្រជាពលរដ្ឋមេត្តាគំចោសម្រាមផ្ដេសផ្ដាសតាមដងផ្លូវធ្វើឲ្យស្ទះលូមិនអាចឲ្យទឹកហូរតាត់បង្កជាជំនន់ទឹកភ្លៀងនៅពេលមានភ្លៀងធ្លាក់ខ្លាំងនិងជួយលើកកម្ពស់មុខមាត់ទីក្រុងស្អាតគ្មានសំរាមផងដែររាយការណ៍ពីអ្នកខ្ញុំសវណ្ណី TV5 អនឡាញ News